ពេលដែលកូនស្រីនេះកើតមកអាចមានភាពប្រែប្រួលចំពោះជោគវាសនារបស់ខ្ញុំដែរទេកូនស្រីនោះមុខមិនដូចឪពុកម្ដាយសោះឥឡូវមានតម្រុយហើយគឺនាងមានទំនាក់ទំនងជាមួយប្រុសម្នាក់បងចាប់ពីថ្ងៃនេះទៅបងមិនបាច់មកផ្ទះខ្ញុំទៀតទេណាព្រោះអីខ្ញុំមើលទៅប្តីខ្ញុំដូចជាកំពុងតែសង្ស័យអ្វីម្យ៉ាងមកលើខ្ញុំហើយលែងលះទៅមនុស្សស្រីប្រភេទនេះមិនគួរឲ្យទុកចិត្តបានទេអឡូបងសុផាន់អ្នកណាតើគេត្រូវជាអ្វីនឹងអូនបានជាគេហ៊ានលះបងដល់ឋានៈនេះគេត្រូវជាអ្វីមិនសំខាន់អ្វីដែលសំខាន់គឺគេល្អជាងបងកូនស្រីម្នាក់នោះគឺជាកូនស្រីរបស់បងហើយនៅប្រពន្ធរបស់ខ្ញុំពួកយើងចែកត្រូវគ្នាចុះនេះគឺជាកម្មពីរបស់គេដែលគេកុហកបោកប្រាស់ខ្ញុំ